Galaxy Entertainment. ថ្ងៃដល់អូនិស្សិតពលកកខ្មែរជួបជុំគ្នាថ្ងៃនេះជាថ្ងៃដល់អូនិស្សិតពលកកខ្មែរជួបជុំគ្នាគ្រប់ទិសទីនៅកូរ៉េគ្មានក្មេងនេះមានរងចាំតាសេកកម្មនៅជិតឆ្ងាយតស៊ូទ្រាំមកតាមបណ្ដាំមិនបងអងយូរពេលមានបនជុំចូលឆ្នាំកូនខ្មែរចំណាំគោរពអពីងទី ពេលមានបនជុំចូលឆ្នាំកូនខ្មែរចំណាំគោរពអពីងទីទៅនៅឆ្ងាយអាយស្រុកគេក៏មិនប្រដាយទំនៀមប្រពៃណីខ្មែរយើងគោរពទៅហោហែខ្ញុំមិនចូលឆ្នាំខ្មែរជារៀងរាល់ឆ្នាំនិស្សិតពលកប្រុសស្រីទាំងអ្នកមានប្តីយើងខ្មែរតែមួយ និស្សិតពលកប្រុសស្រីទាំងអ្នកមានប្តីយើងខ្មែរតែមួយយើងរួមគ្នាជួយលើកស្ទួយបពួរខ្មែរឲ្យរុងរឿងអត់ថ្លៃថ្លាប្រពៃណីគេដូនតាទុំគ្នារក្សាយូរអង្វែងអើយ ថ្ងៃនេះជាថ្ងៃដ៏ល្អនិស្សិតពលកកខ្មែរជួបជុំគ្នាថ្ងៃនេះជាថ្ងៃដ៏ល្អនិស្សិតពលកកខ្មែរជួបជុំគ្នាគ្រប់ទិសទីនៅកូរ៉េគ្មានក្មេងនេះមានរងចាំតាសេកកម្មនៅជិតឆ្ងាយតស៊ូទ្រាំមកតាមបណ្ដាំមិនបងអងយូរពេលមានបនជុំចូលឆ្នាំកូនខ្មែរចំណាំគោរពអពីងទី ពេលមានបនជុំចូលឆ្នាំកូនខ្មែរចំណាំគោរពអពីងទីទៅនៅឆ្ងាយអាយស្រុកគេក៏មិនប្រដាយទំនៀមប្រពៃណីខ្មែរយើងគោរពទៅហោហែខ្ញុំមិនចូលឆ្នាំខ្មែរជារៀងរាល់ឆ្នាំនិស្សិតពលកប្រុសស្រីទាំងអ្នក មានប្តីយើងខ្មែរតែមួយយើងរួមគ្នាជួយលើកស្ទួយបពួរខ្មែរឲ្យរុងរឿងអត់ថ្លៃថ្លាប្រពៃណីគេដូនតារួមគ្នារក្សាយូរអង្វែងអើយ Galaxy Entertainment.